នៅឯទៅគឺថាទៅយ៉ាងណាមកអញ្ចឹងមកតាពាក្យសម្ដីយើងជារាជក៏ដូចគ្នាដែរជាមួយអ្នកចិត្តខាងជាមួយនឹងចៅវាយនេះជាមួយនឹងកូនចៅក្រមអវានក្រមផលជាមួយនឹងប្រជាពលរដ្ឋផងគ្នាអីហ្នឹងគឺថាបិទនិយាយទៅវាញ៉ាំភាពសៅមកដែលយើងឥឡូវតែនិយាយទៅវាមិនដល់ស្លាប់ទេប៉ុន្តែអាចដែរអាចដែរព្រោះតែមនុស្សយើងនិយាយទៅឲ្យចេះគិតយើងដូចសម័យខ្មែរក្រហមអញ្ចឹងណាបើមានប្រជាពលរដ្ឋណាទៅសម្ដែងភាពស្មោះត្រង់ថាអ្នកនោះធ្លាប់ធ្វើធំមេបន្តិចឃើញចឹងទៅបាប់អាហ្នឹងគឺថាសម្ដីរៀងផងគ្នាហ្នឹងក៏សម្លាប់គ្នាបានដែរហើយតជួនកាលគ្នាឯនោះអត់ដឹងអីផងទៅគាត់តែថាស្អប់គ្នាខឹងគ្នាទៅគឺតែថាទៅការសេបេមួយម៉ាត់អីទៅទៅបាត់មាននៅអីទៀតអានោះគឺថាបានមកពីអីបានមកពីពាក្យសម្ដីហ្នឹងណាដល់ទៅហេតុការយូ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 រទៅគឺថាឯងដូចជ្រុលដល់ខ្លួនឯងហ្នឹងតែអញ្ចឹងបានតែយើងបកបីធ្វើម៉េចលេងលោគិតប្រើពាក្យសម្ដីដូចសពថ្ងៃហ្នឹងសម្ដីមិនស្ទើរអស់តែពីពលក្នុងការសម្លាប់មនុស្សទេយើងប្រជាពលរដ្ឋហ្នឹងក៏ដោយតែនាំគ្នាថ្នាក់ដឹកនាំយើងល្អហើយទៅនិយាយថាគាត់មិនល្អនាំទុកដល់គាត់ទេកូនចៅយើងល្អយើងថាកូនចៅយើងមិនល្អនាំទុកដល់កូនចៅយើងទៀតមែនសិតតែជារឿងដែលកើតតាមពីពាក្យសម្ដីដែរអញ្ចឹងពាក្យសម្ដីហ្នឹងគឺតែគិតឲ្យមែនតើបានបុរាណលោកថាយកដាំងទៅទុកក្នុងបេះដូងទៅកុំយកបេះដូងមកទុកក្នុងដាំងមិនថាការនិយាយហ្នឹងគឺថាដាក់ទុកក្នុងបេះដូងនោះគឺថាពាក្យណាវាមិនគួរនិយាយទៅនិយាយទៅក្នុងចិត្តទៅហ្នឹងតែបើថាចង់និយាយឲ្យលឺទៅអង្គុយរឹងឯណាឆ្ងាយល្អតែឯងហ្នឹងទៅបើមិនក្តៅទៅហើយទេប៉ុន្តែបើថាយើងនឹកឃើញចិត្តតែចង់ថាចង់និយាយកេះខ្ៀវគ្នាខ្សឹបខ្សៀវគ្នានិយាយបន្តពីមាត់មួយទៅមាត់មួយបើបានជារឿងនឹងពិតផងមិនសូវជាអីទេបើបានរឿងនឹងមិនពិតទេវានេសកម្មសកម្មណាស់លោកទាំងឡាយគិតទៅចំពោះសម្ដីហ្នឹងញ៉ាំប្រយោជន៍ពីនឹងឲ្យកើតញ៉ាំសេចក្តីពីនឹងឲ្យកើតគឺថាមួយញ៉ាំប្រយោជន៍ជាសុភមង្គលគឺថាការចងចាំល្អល្អឲ្យកើតនិងមួយទៀតប្រយោជន៍តែប៉ុន្តែប្រយោជន៍ក្នុងការចងចាំជាវបដិសារីអញ្ចឹងលោកទាំងឡាយរឹងយកពាក្យសម្ដីមួយណាមកប្រើប្រាស់គឺថាខ្លាចតែអស់លោកទេប៉ុន្តែកុំភ្លេចថាសម្ដីនោះមិនត្រឹមតែញ៉ាំអ្នកដទៃឲ្យវិនាសទេថែមទាំងអាចញ៉ាំខ្លួនយើងឲ្យវិនាសបានទៀតផងអញ្ចឹងបើយើងប្រើពាក្យសម្ដីដែលអ្នកដទៃវិនាសយើងក៏គង់តែវិនាសដូចគ្នាតែបើយើងប្រើពាក្យសម្ដីឲ្យអ្នកដទៃចម្រើនយើងក៏គង់តែចម្រើនដូចគ្នាសុខភាពរបស់លោកគឺអញ្ចឹងឯងលោកនេះមិនមែនលោកបុសទេគឺថាលោកចក្រវាលគឺថាចក្រវាលនឹងមានភាពសុក្រិតត្រង់ថាបុគ្គលប្រព្រឹត្តនៅកម្មណាគឺថាកម្មនឹងបំលែងឲ្យផលយ៉ាងនឹងមានប្រព័ន្ធនឹងទៅចោកុំឲ្យវែងឆ្ងាយទៅទៀតចូលរួមជាធម្មថាខ្លីក្នុងឱកាសនេះបុណ្យផ្ប្រាក់មហាសាមគ្គីវត្តណែបឹងស្រែប្រាំងណាណាក្រាបឹងកោះស្រែប្រាំងណាតែនៅក្នុងខេត្តកំពតក្រោមធិបតីភាពរបស់បុគ្គលគុណម្ចាស់គ្រប់ព្រះអង្គនៅឯឧត្តមដិតអភិបាលនៃកណ្ដាលបាខេត្តដែលបានយកចិត្តទុកដាក់មកមើលការខុសត្រូវវិជាពលរដ្ឋហ្នឹងគឺថាសិតតែជាការដែលគួរនឹងសាទរហើយបើថាចាត់ទុកដូចជាឪពុកម្ដាយរបស់យើងទាំងអស់គ្នាមកមើលការពារខុសត្រូវកូនចៅប្រុសស្រីនេះគឺថាជារឿងដែលប្រកបដោយព្រហ្មវិហារធម៌កន្លងធម៌ល្អប្រសើរត្រឹមត្រូវគួរតែយើងនឹងចងចាំទុករក្សាទុកការពារទុកដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខ ដើម្បីជាសេចក្តីចម្រើនអបកាលជាងវែងតរៀងទៅយ៉ាងធម្មទេសនំទេសេសាមិរិធម្មវិសេសទេសនាដែលសម្ដែងនៅខ្ញុំកណ្ដាលសមាធិប្រសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំ អានេះហូបប្រចាំថ្ងៃមួយថ្ងៃពីរពែងអាកោមួយផឹកមួយល្ងាចអាហ្នឹងហូបឲ្យស្វិតហឺដូងចំណែកអានេះគឺលក្ខណៈជាដើមឈើទេអាហ្នឹងហូបប្រចាំថ្ងៃដែរអាហ្នឹងដាំទឹកហូបក្នុងមួយកញ្ចប់វាបាន4កាសៀវហើយក្នុងមួយកសៀវមានទឹកចំណុះ3លីត្រហូបប្រចាំថ្ងៃរហូតទៅមិនបាច់ហូបទឹកអីប្រេះផ្ដាស់ទេយើងហូបតែទឹកហ្នឹងទៅហើយហូបរយៈពេលតែ10ថ្ងៃវាអាចស្វិតហឹកបានឲ្យទៅតមហើយថ្នាំឫសដូងបាតហ្នឹងគឺហូបប្រចាំថ្ងៃហ្នឹងហូបមួយព្រឹកមួយល្ងាច។